ីហើយចង់ហាងវាមកទៀតបានដល់គូវាយនេះWow.
បីហើយធួនណាស់ណាពេញសត្វយ៉ាយ៉ាយ៉ាថ្ងៃថ្ងៃបាទយកមកបាយឡានតាមប្រយុទ្ធមកគេគ្រាប់ទេបាទចំនួនណាឆៃពេកឆៃពេកឯងមកដល់មនុស្សទាំងអស់ដល់ហើយនិយាយទៅមកគេមកបាទបាទនោះមួយចាក់ទៅហើយមកចូលទៅតលហើយនឹងបាទសុំទៅនេះបាយទៅមកខ្វាក់ឯងបាទមកឲ្យលេងទៅបាទជួយវាវាឲ្យស្មើឲ្យមកណាស់បកស្មៃបកងំនេះអត់ទៅទេតាមតែនេះទៅតែចាក់ហើយនឹងមកឯងអត់ទៅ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 គួរមិនដែលអាប់ស្ពតបាញ់ទៅផងអាប់ស្ពតបាញ់ឡើងទី2បានទៀត8បងហើយអើរត់តែ2ដងតាចៃអើរត់តែ2ដងបងហេមិនទៅរត់ទេហ៎មិនទៅរត់ទេហ៎តាមទៅរត់ថាទីនោះណាតែរត់ទៅទៅRoll back it up. Roll back it up.
បាយដៃនេះបាយណាស់ស្លាប់នេះមិនខ្វិចបាយដៃនេះហើយចាំស៊ីដាច់បានមកនេះពីអស់ណាស់លោកដៃទៅបាយដៃស្លាប់ដល់តែជើងស្លាប់មកបាទវាបានតាមរាប់គឺរាប់ហ្នឹងអស់លឿនហើយតាមនេះពីពុកមកទៅគុំគេកំលឹកទីដូចតែឯងតែតែបាយតែទៅបានសុំសារមកទៅពីសុំមិនចាបាយស្មើឡើយតែបាយបាទអេនីបាត់ខ្លួនពីមួយមកចា៎បាទយើងទៅមានតែអ្នកដែលទទួលបានប្រ